Cha chấm riệp số bong bóng tầng ọc khní ngày ní chuột cho môi nâng niềng khiếm nó một mà hộp thay mà một tiệt hái cứ chia sầm lòm chu krương sạch cô play strawberry xong chơi bong bóng tầng ọc khní tam đan tê sana đôi to từ cha chấm pua krương xóm cái niềng khiêm ban sơ sê làm ạt rụi háiនៅក្នុងវីដេអូនេះមានទាំងភាសាខ្មែរនិងភាសាអង់គ្លេសបើសិនជាបងប្អូនចង់ធ្វើមុខម្ហូបនេះអាច screenshot ពីវីដេអូនេះយកទៅធ្វើមុខម្ហូបនេះបានចានេះគឺជាផ្លែ strawberry ជប៉ុនចាជាប្រភេទផ្លែ strawberry ផ្អែមចាឈ្មោះរបស់វាគឺ skyberry ចាដោយសារតែនៅប្រទេសជប៉ុនឥឡូវនេះគឺកំពុងតែសម្បូរផ្លែ strawberry អញ្ចឹងខ្ញុំចង់ធ្វើមុខម្ហូបនេះបង្ហាញដល់ជនជាតិខ្មែរយើងមិនថានៅក្នុងប្រទេសខ្មែរយើងឬក៏នៅបរទេសទេគឺគាត់អាចធ្វើមុខម្ហូបនេះបានដោយសារតែត្រកួនគឺថ្លៃនៅប្រទេសជប៉ុននៅក្នុងខែនេះគឺពិបាកដាំដុះអញ្ចឹងហើយថ្លៃអញ្ចឹងខ្ញុំប្រើផ្លែ strawberry នេះមិនមែនជំនួសម្ជូរទេគឺជំនួសត្រកួនចាដែលសារខ្ញុំដើររកទិញឲ្យបាននៅតំបន់ដែលខ្ញុំរស់នៅហើយបើខ្ញុំកំងគឺតកួនណាគឺ1គីឡូគឺ$10ថ្លៃគេផ្ញើមកឲ្យគឺ$16អញ្ចឹងបើយើងគិតជាលុយទៅតកួន1គីឡូយើងត្រូវការចំណាយលុយ$26បើគិតជាលុយខ្មែរជាង100000អញ្ចឹងហើយខ្ញុំប្រើ strawberry ជំនួសហើយប្រើចាបន្លែអីដែលខ្ញុំមានដូចជាម្ទេសផ្លោកជាដើមចាអញ្ចឹងដូចខ្ញុំបានបង្ហាញនៅក្នុងវីដេអូយើងត្រូវលាង strawberry ឲ្យស្អាតទៅហើយចំណែកឯម្ទេសផ្លោកយើងចិតឆ្កឹះយកគ្រាប់ចេញលាងឲ្យស្អាតទៅចាហើយយើងកាត់វាកុំឲ្យតូចពេកឲ្យធំបន្តិចមកកុំឲ្យវាលួយពេលយើងស្លទៅតែនេះវាលួយចំណែកផ្លែ strawberry គឺយើងចិតក្បាលវាកន្លែងរឹងណាកន្លែងគល់វាហ្នឹងកន្លែងរឹងហ្នឹងចោលទៅចាបើសិនជាបងប្អូននៅប្រទេសខ្មែរនៅស្រុកខ្មែរយើងគាត់ចង់ប្រើ strawberry ជូរអែមក៏បានដែរអញ្ចឹងនៅជប៉ុនគឺធូរថ្លៃបងប្អូនផ្លែ strawberry ប៉ុណ្ណេះ9ផ្លែធំប៉ុណ្ណេះគឺតែ$5ហើយវាផ្អែមខ្លាំងមែនតើនេះគឺជាស្ពៃតឿចាអញ្ចឹងសម្រាប់បងប្អូនខ្មែរប្រហែលជាចម្លែកហេតុអីខ្ញុំយកស្ពៃតឿយកមកប្រើជាបន្លែដោយសារខ្ញុំចង់ឲ្យម្ជូរគ្រឿងខ្ញុំនឹងមានបន្លែពណ៌ខៀវហើយមានបន្លែស្លឹកចា strawberry វាក្រហមវាឃើញស្អាតក៏តែយើងត្រូវការញ៉ាំឲ្យមានបន្លែពណ៌ខៀវវាជួយដល់សុខភាពយើងដែរអញ្ចឹងខ្ញុំពុះវាជា2ហើយបន្ទាប់មកខ្ញុំកាត់លែងគល់រឹងចេញខ្ញុំលាងឲ្យស្អាតហើយបានខ្ញុំយកវាចាមកកាត់វាជាកង់អញ្ចឹងថងចំណុចលាងហ្នឹងគឺខ្ញុំអត់បង្ហាញទេខ្ញុំដឹងថាបងប្អូនគឺគាត់អាចមើលឃើញស្នាមទឹកនៅនឹងបន្លែរបស់ខ្ញុំគឺគាត់ដឹងថាខ្ញុំលាងចាហើយបងប្អូនដោយសារតែស្ពៃតឿរបស់ខ្ញុំហ្នឹងវារៀងក្រាស់នៅប្រទេសជប៉ុនស្ពៃតឿគេធំដោយសារប្រទេសនេះគឺជាប្រទេសធ្លាក់ទឹកកកប្រទេសត្រជាក់អញ្ចឹងបន្លែអីវារៀងក្រាស់អញ្ចឹងខ្ញុំត្រូវហាន់វាបំបែកវាឲ្យតូចបន្តិចព្រោះម៉ាក់ក្មេកខ្ញុំក៏អាយុ83ឆ្នាំហើយអញ្ចឹងគាត់ប្រសាចាំម្ហូបនឹងដែរអញ្ចឹងហើយគឺខ្ញុំត្រូវកាត់វាឲ្យតូចបន្តិចដើម្បីឲ្យវារាងទន់ណាពេលយើងស្លនេះគឺជាជីជប៉ុនឈ្មោះថាអូជីសូវាមានរសជាតិឆ្ងាញ់ចាគេញ៉ាំមួយត្រីឆៅហើយវាមានឈ្ងុយខ្ញុំប្រើវាជំនួសម្រះព្រៅហើយនឹងប្រើវាជំនួសស្លឹកកត្រូបចាឥឡូវនេះគឺខ្ញុំដាំខ្ទះដាក់ប្រេងឆាចូលហើយខ្ញុំដាក់សាច់គោចាសាច់គោហ្នឹងគឺខ្ញុំដាក់ប្រហែលជា3ខាំកន្លះចាខ្ញុំប្រឡាក់វាហើយសាច់គោហ្នឹងអញ្ចឹងបងប្អូនចង់ឃើញវីដេអូប្រឡាក់សាច់គោគ្រឿងហ្នឹងអាចចូលទៅក្នុង description box ខ្ញុំនឹងទម្លាក់ link វិធីប្រឡាក់សាច់គោគ្រឿងព្រោះសាច់គោនេះគឺមិនមែនសាច់គោឆៅអត់មានជាតិទេគឺខ្ញុំប្រឡាក់គ្រឿងហើយខ្លះហើយខ្ញុំដាក់ប្រហុកហើយនឹងគ្រឿងបុកនេះគឺជាគ្រឿងបុកដែលខ្ញុំបុកហើយបកកក្នុងទូទឹកកកចាអញ្ចឹងពេលខ្ញុំត្រូវការយកមកស្លខ្ញុំកាត់វាយកមកកូរជាមួយនឹងប្រហុកហើយនឹងសាច់គោចា ន
đời xa sạch cô nó cứ nhom ăn bạ kêu khla khla men có bàn tay nhom đời xa mà chú kêu cứ nhom thở thèm kêu bột thèm thịt tiết á bà sân này sạch cô nó đâu ca vô tổ ăn đào chỉ cả ăn nhom mà thèm kêu bột tiết tê lấy nó bị ăn ba học sập bị rối còn ao bị ăn mà rối bị rối cha ha học sập bị rối nó cứ bong ôn thầu strong vi chanh tục mà lại sân sạch cô nó miên lạc nè thay chai chai á hay phải tỏ máu đạ tật chật mà lít cha 800 ml ហើយដាក់ម្សៅស៊ុបមួយស្លាបព្រាកាហ្វេនិងទឹកត្រីចំនួន1ស្លាបព្រាបាយអញ្ចឹងយើងដាំវាឲ្យពុះទៅចាឆ្នាំងនឹងអត់លាងទេបងប្អូនចាវានៅជាប់ក្លិនគ្រឿងណាបន្ទាប់មកដាក់បន្លែដែលរឹងរឹងដូចជាគល់ស្ពៃតឿហ្នឹងដាក់មុនទៅបន្ទាប់មកដោយសារតែវារឹងយើងដាក់មុនអញ្ចឹងទៅឲ្យវាទន់បន្តិចអញ្ចឹងណាបងប្អូនស្លម្ជូរគ្រឿងយើងកំលប់ទឹកពេកចានេះគឺជាគេហៅម្ទេសផ្លោកពណ៌ខៀវហ្នឹងដាំវាចាបើកភ្លើងឲ្យខ្លាំងបន្តិចមកឲ្យបន្លែវារាងទន់ប៉ុន្តែកុំឲ្យវាពុះខ្ជុលហៀចេញពីឆ្នាំងដោយសារតែខ្ញុំមានអំពិលដែរអំពិលទុំណាតែខ្ញុំអត់ចង់ប្រើអំពិលទុំវាធ្វើឲ្យទឹកខ្មៅខ្ញុំប្រើទឹកខ្មេះជប៉ុនបងប្អូនចង់ប្រើសដានជូរសដានក៏បានទឹកក្រូចឆ្មាក៏បានឬក៏បើបងប្អូនមានជំងឺកាពះកុំប្រើទឹកខ្មេះអីពីព្រោះវាមានជាតិអាស៊ីតកាត់កាពះដែរតែខ្ញុំវាអត់អីទេផ្ទះខ្ញុំអត់មានអ្នកណាឈឺកាពះទេហើយខ្ញុំដាក់ផ្លែ strawberry ចូលផ្លែ strawberry គឺងាយរលួយណាស់អញ្ចឹងបងប្អូនដាក់ហើយឆាប់ដាក់បន្លែផ្សេងផ្សេងហើយធ្វើម៉េចបើកភ្លើងឲ្យខ្លាំងឲ្យវាពុះដាក់សាច់គោហើយឆាប់បិទព្រោះបើវារលួយពេកអត់ឆ្ងាញ់ទេឲ្យវានៅជ្រប់ជ្រប់កដាលបន្តិចឆ្ងាញ់ណាបងប្អូនវាទន់ខាងក្រៅបន្តិចតិចទៅតែខាងក្នុងវានៅរឹងតិចតិចអានឹងឆ្ងាញ់ផ្លែ strawberry សាច់គោចឹងដែរពេលយើងដាក់សាច់គោទៅកុំឲ្យវាឆ្អិនទុកយូរឆ្អិនពេកក៏វាស្វិតតែសាច់គោនេះគឺសាច់គោអូស្ត្រាលីវាអត់ស្វិតទេប៉ុន្តែសាច់គោតែយើងចម្អិនយូរពេកគឺវារឹងវាស្វិតគឺអត់ឆ្ងាញ់តែម្ដងចាឥឡូវនេះខ្ញុំចាំវាពុះបន្តិចសិនព្រោះយើងអត់អាចញ៉ាំអត់ពុះបានទេសម្លយើងត្រូវតែពុះណាឥឡូវវាចាប់ផ្ដើមពុះហើយខ្ញុំគ្រាន់ណាកូរឲ្យបងប្អូនមើលសភាពបងប្អូនបើសិនជាស្លឥឡូវខ្ញុំដាក់ជីចាជីអានឹងជំនួសម្រះព្រៅអញ្ចឹងបងប្អូនបើសិនជាស្ងោរយូរពេករលួយផ្លែ strawberry ក៏លែងស្អាតហើយចានេះមុខម្ហូបខ្ញុំឆ្អិនហើយបងប្អូនខ្ញុំបិទភ្លើងហើយបងប្អូនស្លគឺកំបិតគម្របឲ្យសោះបើបិទគម្របគឺបន្លែស្លោកពណ៌អត់ស្អាតទេចាគឺយើងត្រូវការឲ្យបន្លែស្អាតគឺអត់បិទគម្របហើយបងប្អូនខ្ញុំអត់ប្រើស្ករសដោយសារហេតុអីដោយសារសាច់គោខ្ញុំមានប្រឡាក់គឺមានជាតិផ្អែមហើយឯងហើយ strawberry ហ្នឹងក៏ផ្អែមដែរមានអ្នកខ្លះថាចុះមិនព្រមពុះជាពីរផ្លែ strawberry នេះគឺផ្អែមណាស់បើពុះថែមទៀតវាធ្វើឲ្យរលួយទៅវាធ្វើឲ្យផ្អែមទឹកសឡខ្ញុំចាអញ្ចឹងណាហើយណាមួយខ្ញុំចង់ឲ្យវាឃើញស្អាតថា strawberry គឺវាមានពណ៌ក្រហមមែនទៅឃើញស្រស់ស្អាតចំពោះបងប្អូនដែលគាត់ថាំងខ្ពើមចាអានឹងគឺជាជំរើសរបស់បងប្អូនតែចំពោះខ្ញុំរស់នៅបរទេសគឺខ្ញុំឆ្នៃអ្វីដែលខ្ញុំអាចញ៉ាំបាននៅពេលដែលបន្លែរបស់ខ្មែរយើងអត់មានលក់គឺខ្ញុំឆ្នៃហើយចាប៉ុន្តែមានអីស្អាតដែរតាហើយវាមានរសជាតិឆ្ងាញ់ជូរអែមចាបើបងប្អូនចូលចិត្តនៅវីដេអូនេះសូមជួយចុច like និងចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីបានទទួលវីដេអូថ្មីៗនៅពេលក្រោយទៀតឥឡូវប្តីខ្ញុំគាត់កំពុងញ៉ាំអរគុណច្រើនជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយចាបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀត